មណ្ឌលគិរីចាំទួលហ្នឹងអាផ្លោះនេះទៅមណ្ឌលគិរី20ក្បាលថ្ងៃទី11ខែ6ទៅរតនគិរី20ក្បាលទៀតដាក់មិនផ្អើលមុនអូប្រាំងអាគតិទៀតអញទាញឯនេះអេចិត្តមានណាហឹមមកភ័យក្បាលទៅមណ្ឌលគិរីថ្ងៃទី11ខែ6ពីប៉ុណ្ណឹងឲ្យបួននេះមួយនេះមកកន្លះខែកាត់យក20ក្បាលកន្លះខែយក20ក្បាលពីរយកៅបួនទៅមណ្ឌលគិរី20ក្បាលដាក់មេលមនោះចុះមកឡើងហើយដល់គេដឹកទៅអាចដឹកឡើងមកលឿនបន្តិចអ่าអ្នកដឹកដឹកអ្នកថ្លឹងថ្លឹងមកពី22ទៅតាមណារីថ្ងៃទី11ខែ6មណ្ឌលគិរីថ្ងៃទី11ខែ6 2024ភ័យក្បាលនេះឆ្លាស់ខែយើងភ័យក្បាលមួយនេះពី86ទៅអាគេដឹកទៅហើយដឹកខ្លាំងដឹកទៅអានអូពេញតាប់ណែស្ដុកមកអ
បាទមណ្ឌលគិរីចាំទួលផងនេះអាផ្លោះនេះមណ្ឌលគិរីណែតាប់មក20កាលដាក់ណែនដុកមក